អ្នកទាំងសុភ័យពីប្រឡោកហាក់នេះ channel Khasi អាក្រមិនបភិដនអាប់ដេតកម្មិតកបកយភ្យាប្រឡោកបាទហាក់នេះគឺស្នីបលដាមកខ្ញុំយកបានប្លែកវីដេអូបាទមិនតាំងស្ដាំពីគីបាច់ non christian បកွာបានយកយកកាโรឡានស្ទិនគិលាដវ៉ាយកសូកាជឡាបាទគី MLA បកិនវ៉ាន់រ៉ាបានមិនជូណូដកា resolution ហើយយើងដល់បាទថោអានកាជឡាណកបន្តបានភ្យាឡោយកជឡាមីខលីយ៉ាកានេកជុងដវ៉ាក្លាមីរលីកបាហេបាចុងកាការូឡានស្ទេតមូវមេនកមីទីកបាឡងហាវលៀមណាការហេដគួតាកាអ៊ីសការូហេលឌីស្ទ្រីកកានេការាលីកាយ៉ាឡាំបាយ៉ាឡាំដោនិកម៉ាន់ស៊ីអេចម៉ារ៉ាក់ណងយ៉ាឡាំបាក្លេដូកាជីអេសអឹមស៊ីកានេការាលីកាឡាដាវ៉ាយេគីអឹមលីកាជឡាkin yaman churlang no da ga resolution hayeng dorbar ban piano ya ka jela shakha khasi chanka sten ban ka garolan sten unikman ulaong ba ka chingkerchan ya ka chindawa garolan da keleng ka chaka garilom garo ban ka chingwan ya shimbenta chamkiki no kma no yalam shnong kilakshkar bat kisang bhalang.កដៃកដាក់យកជិងកឺឆានបានភានោយកជឡាកានេការាលីកបកន្ធប់យកជិងយ៉ាចបៃបាហាកលេងកចកាកសោរវលៀមណាការហាកបកគីនងយេស៊ីមបន្តាគលៀប្រតាសូកានបានបនជុណោយ